ឯកឧត្តមទេស្រមត្រីសុនចន្ទថលបញ្ជាក់ថាគម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបបានបញ្ចប់ការសិក្សានៅថ្ងៃទី31ខែឧសភាឆ្នាំ2023រួចហើយសូមគោរពជម្រាបសួរពុកម៉ែបងប្អូនតាមការលើកឡើងពីឯកឧត្តមទេស្រមត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2023កន្លងទៅបានលើកឡើងថាការសិក្សាគម្រោងផ្លូវលបឿនលឿនភ្នំពេញទៅកាន់ខេត្តសៀមរាបដែលជាផ្លូវលបឿនលឿនទី3នៅប្រទេសកម្ពុជាបានបញ្ចប់ការសិក្សាកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2023រួចរាល់ហើយការលើកឡើងរបស់ឯកឧត្តមខាងលើត្រូវបានធ្វើឡើងក្នុងពិធីប្រគល់និងទទួលនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការទីលានទុកសម្រាមក្រុងកែបខេត្តកែបកាលពីខែឧសភាឆ្នាំ2023កន្លងទៅថ្លែងនៅក្នុងពិធីខាងលើឯកឧត្តមទេស្រមត្រីមានប្រសាសន៍ថាផ្លូវលបឿនលឿនទី3កំពុងតែសិក្សាថ្ងៃទី31សិក្សាចប់សពគ្រប់ហើយពីភ្នំពេញទៅកាន់សៀមរាបឯកឧត្តមបន្តថាបច្ចុប្បន្នកំពុងសិក្សានិងរៀបចំពិភាក្សាពិនិត្យលើការសិក្សានេះនិងត្រៀមឈានទៅរកការចរចាចុះហត្ថលេខាដើម្បីសាងសង់ផ្លូវលបឿនលឿនទី3របស់យើងយ៉ាងណាកាលពីពេលថ្មីៗកន្លងទៅឯកឧត្តមទេស្រមត្រីសុនចន្ទថលក៏ធ្លាប់បង្ហើបដែរថាគម្រោងសាងសង់ផ្លូវលបឿនលឿនទី3នេះនឹងចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាជាមួយក្រុមហ៊ុនសាងសង់ CRBC ដែលជាក្រុមហ៊ុនវិនិយោគសាងសង់ដំណើរគ្នានឹងការបើកការដ្ឋានសាងសង់ផ្លូវលបឿនលឿនទី2ភ្នំពេញទៅបាវិតនាថ្ងៃទី7ខែមិថុនាឆ្នាំ2023ខាងមុខនេះគូរំលឹកដែរថាក្រុមហ៊ុន CRBC ធ្វើការចុះសិក្សាគម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបតាំងពីខែមិនិលឆ្នាំ2023កន្លងទៅហើយក្នុងនោះក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានស្នើឲ្យរដ្ឋបាលរាជធានីខេត្តចំនួន5រួមមានរដ្ឋបាលរាជធានីភ្នំពេញរដ្ឋបាលខេត្តកណ្ដាលរដ្ឋបាលខេត្តកំពង់ចាមរដ្ឋបាលខេត្តកំពង់ធំនិងរដ្ឋបាលខេត្តសៀមរាបសហការជាមួយក្រុមហ៊ុនសាងសង់ខាងលើដើម្បីឲ្យការសិក្សាលើគម្រោងសាងសង់ផ្លូវលបឿនលឿនទី3មួយនេះប្រព្រឹត្តទៅដោយរលូននិងមានប្រសិទ្ធភាពគូរំលឹកដែរថាគម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបនេះគឺជាគម្រោងផ្លូវលបឿនលឿនទី3ហើយនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីគម្រោងផ្លូវលបឿនលឿនទី1ភ្នំពេញក្រុងព្រះសីហនុដែលបើកដំណើរការកាលពីចុងឆ្នាំ2022កន្លងទៅនិងគម្រោងផ្លូវលបឿនលឿនទី2ភ្នំពេញក្រុងបាវិតក៏នឹងត្រៀមបើកការដ្ឋានសាងសង់នៅថ្ងៃទី7ខែមិថុនាឆ្នាំ2023ខាងមុខនេះដែរសូមអរគុណ។